សួស្ដីជួបគ្នាជាថ្មីចាជាមួយនឹងខ្ញុំអមរាថ្ងៃនេះសុំនាំមកជូននៅជ្រក់ម្ដងចាគឺជ្រក់លហុងចាញ៉ាំជាមួយនឹងសាច់គោអាំងអូយបងប្អូនអើយឆ្ងាញ់មែនទែនចាអូខេហើយចំពោះជ្រក់លហុងនេះគឺថាខ្ញុំ អឺធ្វើហ្នឹងគឺញ៉ាំជាមួយនឹងអឺแหนមនឿងแหนមនឿងដែលខ្ញុំបានធ្វើហើយមុខមុននេះគឺខ្ញុំបានរៀនពីបងលឿមដែលគាត់ចែកអឺរេស៊ី পি នេះមកឲ្យដល់ខ្ញុំហើយវិធីធ្វើគឺងាយស្រួលគ្រឿងផ្សំតិចហើយស្រួយឆ្ងាញ់រសជាតិល្មមអូយប្រាំងប្រាំងមាត់ភ័ក្រខ្ញុំចိုးចិត្តណាស់បងប្អូនមកកឡោពេញគឺថាអស់តែម្ដងចា៎ โอเคឥឡូវយើងទៅតាមតាមវិធីធ្វើទាំងអស់គ្នាដំបូងគឺខ្ញុំຈັດរហុងខ្ជិរបស់យើងនឹងគឺຈັດសំបកចេញឲ្យស្អាតអញ្ចឹងមិនណាបងប្អូនចាអឺនៅជួរនៅអីនឹងគឺយើងលាងសម្អាតជិតឲ្យអស់គាវអញ្ចឹងទៅហើយខ្ញុំប្រើកំបុតនេះដើម្បីឈូសបងប្អូនចាព្រោះខ្ញុំចង់បានរៀបធំបន្តិចចារៀបដោយថាក្រាស់ណា ជាញ៉ាំទៅគឺស្រួយឆ្ងាញ់ពេលដែលយើងចិតកំបិតនេះដំបងគឺថានៅជាប់ជាប្រទេសអញ្ចឹងហ៎បងប្អូនតែយើងបេះវាចេញទៅចាហើយបន្តពីបងប្អូន choose ឲ្យអស់ល្ហុងនឹងហើយគឺខ្ញុំត្រូវเลี้ยงសម្អាត4 5ទឹកចាដើម្បីឲ្យអស់ជော ហើយបន្ទាប់ពីលាងសម្អាតឃើញថាទឹកនឹងថ្លាស្អាតល្អហើយបងប្អូនយកទៅត្រាំចាគឺយើងត្រាំទឹកនឹងជាច្រើនម៉ោងដែរទៅចាមួយម៉ោងអីវិនអីចឹងណាហើយយើងអាសាមកកាច់មើលពេលណាវាស្រួយហើយនឹងពេលយើងទៅជក់លាស់ទៅដោយថាឡើងប៉ោងដោយខ្ញុំបង្ហាញបងប្អូនចឹងហ្នឹងចាបើន័យថាវាងើបឡើងចឹងមកបើន័យថាលហុងយើងនឹងស្រួយហើយចាបន្ទាប់ពីស្រួយហើយនឹងគឺខ្ញុំដាក់សម្រស់ទឹកចា កាន់ lain សម្រោះទ uh, ឹកនេះគឺថាសំខាន់មែនតែនបងប្អូនចាអឺចំពោះជ្រក់លហុងដែលខ្ញុំធ្វើនេះដាច់ខាតគឺអត់មានទឹកទេអត់មានឲ្យនៅសេះសอลទឹកទេចាអញ្ចឹងគឺខ្ញុំដាក់អឺសម្រោះទឹកនឹងឲ្យឡើងស្ងួតចាហើយបើសិនជាវាមិនសូវជាស្ងួតល្អដោយថាមិនមែនស្ងួតដកក្រៀមកំពិតលិតអីទេបងប្អូនចាគ្រាន់តែស្ងួតទឹកអស់អញ្ចឹងណាចាហើយបើសិនជាបងប្អូនមើលទៅឃើញថាអត់ទាន់ស្ងួតទឹកល្អទេយើងអាចប្រើ Thi Thavel នឹងណាចា នេះហ្នឹងសម្រាប់ក្រដាសសម្រាប់ស្រោបទឹកហ្នឹងគឺថាយើងជួយដូចថាយើងផេតផេតវាជួយឲ្យអស់ទឹកជាងហ្នឹងចាហើយគ្រឿងផ្សំបន្តបន្តមកទៀតនេះគឺខ្ញុំមានខ្ទឹមហើយនឹងម្ទេសចាបងប្អូនចិញ្ច្រំហាន់វាតូចៗឲ្យហើយចឹងមកណាចាហើយឥឡូវនេះយើងទៅមើលនេះដូចថាលហុងរបស់យើងគឺញ៉ៃស្ងួតទឹកល្អហើយណាបងប្អូនចា គឺថាមិនមាននៅសល់ទឹកអីទៀតទេយើងអាចយកទៅចាប់ដ้ามជ្រក់ហើយព្រោះគ្រឿងផ្សំយើងបានហាន់រួចរាល់ហើយណាបងប្អូនចា៎អូខេអូខេចា៎ឥឡូវនេះគឺថាខ្ញុំយកទៅយកលហុងខ្ញុំនឹងទៅថ្លឹងគឺមានចំនួន8ខាន់ដែលស្រស់ទឹកឯហើយស្អាតហ្នឹងណាចា៎ហើយខ្ញុំចាប់ផ្ដើមដាក់អំបិលចូលមួយស្លាបព្រាបាយពេញហ្នឹងទៅអំបិលអំបិលយើងធម្មតាអំបិលគ្រោះហ្នឹងណាបងប្អូនมันมត់ខ្លាំងទេចា៎ ហ so, so, uh, -bon uh, ើយនេះគឺជាស្កសចាស្កសគឺខ្ញុំដាក់ចំនួន3ស្លាប់ព្រាបាយពេញពេញចាសព្រាបាយខ្មែរយើងហ្នឹងណាបងប្អូនចាយើងដាក់ឲ្យពេញពេញមកបើមិនជិបងប្អូនចូលចិត្តផ្អែមជាងហ្នឹងដាក់លឺហ្នឹងប៉ុន្តែប៉ណ្ណឹងល្មមចានេះគឺប៊ីចេងខ្ញុំប្រើចំនួន1ស្លាប់ព្រាកាហ្វេហើយខ្ទឹមសនេះ1ស្លាប់ព្រាបាយដូចថា សម្រាប់ប្រាំងប៉ុណ្ណឹងគឺល្មមហ្មងចាហើយម្ទេសបងប្អូនចង់ដាក់ច្រានកបានតិចកបានដែរណាចាប៉ុន្តែប៉ិននេះម្ទេសខ្ញុំហិលតិចតិចចាហើយចុងក្រោយគឺខ្ញុំបន្ថែមទឹកខ្មេះចំនួនកន្លះខាត់ចាអស់ហើយចារូបមន្តយើងសំខាន់សំខាន់នឹងអត់មានអីទៀតទេគឺបងប្អូនចាប់ផ្ដើមច្របាច់ម៉ាស្សាចបល់ឲ្យគ្រឿងដែលយើងដាក់ទៅនឹងដូចថាចូលសពសស្អាតចា អើកន្លែងហ្នឹងដូចថាយើងដូចតាមរបៀបដូចថាយើងប្រឡាក់ត្រីដែរចាចាប្រឡាក់ត្រីប្រឡាក់សាច់តែនេះយើងប្រឡាក់លហុងចាហ្នឹងហើយអូខេឥឡូវហ្នឹងបងប្អូនច ිබ ល់ពេលដែលច្របល់សព្វស្អាតឲ្យទៅបងប្អូនឃើញដូចថាលហុងយើងហ្នឹងណាចាប់ផ្ដើមរៀបអឹមទុនរឿងទុនសាច់បន្តិចណាចាឃើញហ៎ព្រោះដូចថារឿងស្ព័តទៅបន្តិចទៅណាចា ហើយកន្លែងនេះបងប្អូនអាច pluak មើលទៅបើសិនជាចង់ជូជាងហ្នឹងក៏បន្ថែមជូហើយបើត្រូវការរៀងប្រៃក៏ថែមអំបិលបងប្អូនកុំប្រើទឹកត្រីចាតែនេះជាចំណងចំណោចចិត្តទេបងប្អូនមកចង់ប្រើដូចជារបៀបយើងធ្វើទឹកត្រីឲ្យចាក់ចូលឬមួយក៏យើងចង់មានវិធីសាស្ត្រច្រើនចាតាមន័យស្រុកខ្មែរអឹមម្ល៉េះខ្ញុំធ្វើគឺដូចគាត់ចំបាច់អំបិលអីចឹងមិនតែ ដល់ពេលញ៉ាំធ្វើវិធីនេះគឺថាឆ្ងាញ់ស្រួយមែនតែនអូយមឹកភាក់ប្រាំងចូលចិត្តបប៉ាយាសាឡាត់ណឹងណាចាជូឆ្ងាញ់ហើយញ៉ាំជាមួយនឹងជ្រក់លហុងឆ្កាញ់ណាស់បងប្អូនចាអូខេឥឡូវនេះខ្ញុំឃើញថាអ្វីៗគឺល្អហើយគឺខ្ញុំញាត់កៅទឹកចា ដែលខ្ញុំធ្វើនឹងខ្ញុំធ្វើទុកដូចជាពីរយប់ដែរមុនពេលខ្ញុំយកមកប្រើការបងប្អូនចាខ្ញុំដាក់នៅក្នុងទូតកកអញ្ចឹងទៅនេះសម្បីតទឹកអីហ្នឹងក៏អត់មានចោលដែរចាសម្រត់ឲ្យអស់ហើយយើងញាត់កែវឲ្យណែនអញ្ចឹងមកបងប្អូនចាអូខេឥឡូវនេះគឺថាជ្រួលហុងរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេណាបងប្អូនអត់មានអីច្រើនទេហើយទៅន ೀಯ រសជាតិឆ្ងាញ់តែម្ដងចា ចាពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូជ្រក់លហុងរបស់ខ្ញុំដល់ទីបញ្ចប់ហើយចាបន្តែខ្ញុំនឹងមានវីដេអូបន្តបន្តទៀតអញ្ចឹងណាចាខ្ញុំដឹកបង្ហាញជ្រក់ម្ទេសរបស់ខ្ញុំដែលទុកបាន10000ឆ្នាំចាហើយបើសិនជាពុកម៉ែបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយ like ជួយ share នឹងជួយ subscribe youtube ខ្ញុំម្នាក់មួយផងណាខ្ញុំអមរាក៏សូមអរគុណសុំជ្រាបលាជូនពសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយក្រោយណាបាយបាយ